មិនមែនជាលើកទី1នោះទេដែលមហាជនបានឃើញអ្នកមីម៉ាយចៃរៀងសុកសមាវតីនិងអតីតស្វាមីលោកទូចសុកណារ៉េហើយពេចបានទំនាក់ទំនងនឹងគ្នានៅក្នុងនាមជាមិត្តភក្តិបន្ទាប់ពីចែកផ្លូវគ្នាដើររៀងខ្លួនមិនតែប៉ុណ្ណោះអ្នកទាំងពីរតែងតែស្កាត់ជួបគ្នាបើទោះបីជាមានការមមាញឹកក៏ដោយដើម្បីឲ្យកូនស្រីជាទីស្រឡាញ់បានជួបជាមួយនឹងឪពុកខណៈដែលប៉ុន្មានម៉ោងមុននេះទស្សនិកជនបានឃើញថាអតីតស្វាមីសុកសមាវតីបានអង្គុយគៀកគិតគ្នាជាមួយនាងនិងមានកូនស្រីអង្គុយលើផ្លូវសាយពព្រាយ៉ាងសប្បាយរីករាយបើតាមការកត់សម្គាល់ចំណងស្នេហ៍រវាងសុកសមាវតីនិងអតីតស្វាមីគឺលោកទូចសុកណារ៉ាហៅពេជ្រទោះបីជាមិនអាចជានាវិញក៏ដោយតែអ្នកទាំងពីរបានផ្ដល់ភាពកក់ក្ដៅដល់កូនស្រីដែលជាដំណក់ឈាមរួមគ្នាផងដែរជាមួយគ្នានេះភ្ជាប់ជាមួយរូបថតមួយសញ្ញាសុកសមាវតីបានសរសេរសារថាភ្ញៀវកិត្តិយសពិសេសមកលេងដល់កន្លែងថតថ្ងៃនេះងាកមកទស្សនិកជនក្រោយបានឃើញសកម្មភាពបែបនេះពីសំណាក់តារាស្រីសម្ដីផ្អែមសុកសមាវតីនិងអតីតស្វាមីហើយនោះពួកគេបានសម្ដែងនូវការពេញចិត្តយ៉ាងខ្លាំងថែមទាំងលើកការកោតសរសើរទៀតផងថាអ្នកទាំងពីរពិតជាគំរូដ៏ល្អដល់គូស្នេហ៍ដទៃដែលបានបែកបាក់គ្នាព្រោះដើម្បីកូននៅតែរក្សាទំនាក់ទំនងនឹងគ្នាបានយ៉ាងល្អពលគឺមិនបិទសិទ្ធកូនកុំឲ្យស្គាល់ឪពុកឬបិទសិទ្ធឪពុកមិនឲ្យជួបកូនជាដើមគួរជម្រាបថាសុកសមាវតីមករយៈមកនេះកំពុងតែធ្វើឲ្យទស្សនិកជនចាប់អារម្មណ៍ជាខ្លាំងជាមួយនឹងទំនាក់ទំនងនាងនិងកីឡាករបាល់ទាត់រូបសង្ហាលីវ៉ាហេតខណៈដែលអ្នកទាំងពីរបានបណ្ដើរគ្នាសាងភាពផ្អែមល្ហែមយ៉ាងច្រើនអ្វីដែលពិសេសគេឃើញថាទោះមិនសារភាពថាបានបង្កាត់ភ្លើងស្នេហ៍នឹងគ្នាក្តីតែលោកលីវ៉ាហេតបានធ្វើឲ្យគ្រប់គ្នាដឹងច្បាស់តាមរយៈការដាក់ relationship ជាមួយនឹងសុកសមាវតីនៅក្នុងបណ្ដាញសង្គម